សួស្តីទាំងអស់គ្នាម្ដងទៀតខ្ញុំមានដំណឹងមួយចង់ចែករំលែកមិនដឹងជាគ្នាយើងមើលតួនពេលវេលាឬក៏អត់ទេណាបើសិនជាពួកយើងមើលតួនពេលវេលាអានោះក៏តាមតាណាបើសិនជាមិនមើលមិនតួនទេក៏តាមតាណាតួនមិនតួនមានន័យថាម៉េចជួនកាលខ្ញុំផុសទៅជួនគ្នាយើងខ្លះក៏យូររាប់ខែបន្ទាប់បានឃើញអីចឹងណាប៉ុន្តែវាជាដំណឹងបន្ទាន់ណាគឺតាក់ទងទៅនឹងដំណឹងជ្រើសរើសបុគ្គលិកជាទូទៅពួកយើងអាចទទួលដំណឹងច្រើនតាក់ទងទៅនឹងការជ្រើសរើសបុគ្គលិកជាពិសេសអ្នកដែលចេះចិនអីចឹងណាអញ្ចឹងនេះដោយសារតែមិត្តភ័ក្ដិគាត់ពឹងពាក់ឲ្យខ្ញុំជួយរកហើយខ្ញុំបានប្រកាសក្នុង Facebook ខ្លះដែរជាមួយនឹងមិត្តភ័ក្ដិប្រកាសប្រាប់កូនសិស្សអនឡាញខ្លះអីចឹងណាឲ្យគាត់បើសិនជាគាត់ចង់ចាប់អារម្មណ៍អីចង់ធ្វើការអីអាចតំណងបានណាហើយឱកាសការងារគឺនៅកំពង់ស្ពឺប៉ុន្តែគាត់នឹងមិនមែនកាន់តែកំពង់ស្ពឺនេះគាត់កាន់ច្រើនកន្លែងដែរប៉ុន្តែបើសិនជាពួកយើងចាប់អារម្មណ៍អីសម្រាប់ឥឡូវនេះគឺឱកាសការងារនៅកំពង់ស្ពឺណានៅខាងព្រៃផ្ដៅម្ដុំព្រៃផ្ដៅប្លុកងងចាក់ហ្នឹងគឺគេត្រូវការច្រើនអ្នកដែរហើយផ្ដោតសំខាន់ទៅលើអ្នកដែលចេះភាសាអាចថាប្រើប្រាស់បានមិនមែនថាល្អអត់ខ្ចោះទេឲ្យតែពួកយើងទៅអ្នកតំណងបានដល់សារតាន់ពិតមិនមែនឲ្យពួកយើងទៅធ្វើជាអ្នកបកប្រែទេគ្រាន់តែផ្នែកអ្នកបកប្រែក៏មានប៉ុន្តែគ្រាន់ថាគាត់បញ្ជាក់ប្រាប់ខ្ញុំថាផ្នែកអីក៏បានដែរពួកយើងមានជំនាញអីក៏ដោយពួកយើងអត់ជំនាញក៏ដោយក៏សតើអាចដាក់បានហើយឧទាហរណ៍តាមបើសិនជាពួកយើងមានជំនាញណាមួយហើយក្រុមហ៊ុនហ្នឹងគេមានជំនាញនឹងឲ្យពួកយើងគេនឹងរុញពួកយើងទៅបើសិនជាអត់ទេអាហ្នឹងគេត្រែនជំនាញផ្សេងឲ្យពួកយើងអញ្ចឹងណាហ្នឹងក្នុងករណីដែលពួកយើងចាប់អារម្មណ៍ប៉ុន្តែបើមិនចាប់អារម្មណ៍ក៏អត់ជាបញ្ហាដែរហើយគាត់ប្រាប់បន្តថាប្រាក់ខែគេឲ្យច្រើនគួរសម5-600ហើយថ្លៃហូបចុកអីថ្លៃធ្វើដំណើរអីយើងអាចចរចាគ្នាបានទៀតអញ្ចឹងណាហ្នឹងគឺគាត់បញ្ជាក់ត្រួសត្រាសប៉ុណ្ណឹងខ្ញុំអត់បានសួរបញ្ជាក់ខ្លាំងគាត់ថាខ្ញុំផ្ដោតសំខាន់គឺទីតាំងគឺនៅកំពង់ស្ពឺនៅម្ដុំព្រៃផ្ដៅហើយចំណុចទី2គឺប្រាក់ខែគេឲ្យ5-600ហើយចំណុចទី3គឺយើងអាចតតាំងចរចាអីថ្លៃថ្លៃធ្នូរឿងហូបចុកអីថ្លៃធ្វើដំណើរអីផ្សេងផ្សេងអញ្ចឹងណាអាហ្នឹងគាត់ទៅចែកត្រួសប៉ុណ្ណឹងហើយបើសិនជាពួកយើងចាប់អារម្មណ៍អាហ្នឹងអាចតំណងគាត់បានខ្ញុំទុក link Facebook គាត់នៅខាងក្រោមនៅ description ខាងក្រោមមកពួកយើងអាចតំណងគាត់បានហើយខ្ញុំបានប្រកាសតំណងទៅកាន់កូនសិស្សអនឡាញខ្ញុំមួយចំនួនណាហើយខ្លះក៏ចាប់អារម្មណ៍ខ្លះក៏មិនចាប់អារម្មណ៍ដោយសារតែពួកយើងនៅទីតាំងផ្សេងផ្សេងគ្នាអញ្ចឹងណាអ្នកខ្លះក៏នៅជិតអ្នកខ្លះក៏នៅឆ្ងាយអញ្ចឹងប្រហែលប៉ុន្តែចំណុចមួយដែលខ្ញុំចង់ចែករំលែកមួយទៀតគឺត្រង់ថាអ្នកខ្លះគាត់ចាប់អារម្មណ៍ប៉ុន្តែគាត់ថាគាត់អាចបានត្រៀមខ្លួនរួចជាស្រេចអញ្ចឹងទៅអាហ្នឹងជាចំណុចមួយដែលពួកយើងគួរតែយកចិត្តទុកដាក់បន្តិចពីព្រោះថាអញ្ចឹងពីព្រោះថាសម្រាប់វាមានច្រើនករណីប៉ុន្តែគាត់ក្នុងករណីមួយដែលពួកយើងកំពុងតែធ្វើការហើយជាទូទៅគ្នាយើងដែលធ្វើការគាត់មិនចង់ដូរកន្លែងការងារហ្នឹងមែនទេបើសិនជាកន្លែងការងារដែលល្អហើយហេតុអីបានយើងត្រូវដូរអញ្ចឹងណាអញ្ចឹងវាជាករណីផ្សេងអាហ្នឹងក្នុងករណីដែលពួកយើងមិនចង់ដូរពួកយើងយល់ថាកន្លែងដែលពួកយើងកំពុងតែធ្វើហ្នឹងយើងពេញចិត្តយើងស្រឡាញ់នឹងការងារប្រាក់ខែគួរសមអាហ្នឹងយើងមិនចាំបាច់ដូរទេប៉ុន្តែក្នុងករណីដែលពួកយើងមិនចូលចិត្តពេញចិត្តជាមួយនឹងការងារបច្ចុប្បន្នអាហ្នឹងពួកយើងមានពីរលក្ខណៈទី1គឺមិនចូលចិត្តខ្លាំងតែម្ដងមិនចូលចិត្តខ្លាំងមានថាទ្រាំលែងបានហើយអានឹងរកតែផ្លូវចាញ់អានឹងពួកយើងគួរតែសាកល្បងប៉ុន្តែចំណុចទី2ហើយយើងមិនចូលចិត្តដែរប៉ុន្តែគាត់ថាវាមិនមែនដល់ខ្លាំងដល់កម្រិតទេណាអញ្ចឹងអានឹងយើងអាចពិចារណាខ្លួនឯងទៅបើសិនជាយល់ថាមិនទាន់ចង់ដូរក៏សាកល្បងតទៅទៀតទៅប៉ុន្តែបើយល់ថាដូរអានឹងក៏វាជារឿងមួយដែរណាហើយគាត់តាមពិតគាត់ថាគាត់ចង់ផ្លាស់ប្ដូរការងារដែរប៉ុន្តែគាត់អត់បានត្រៀមខ្លួនរួចជាស្រេចអញ្ចឹងណាមិនទាន់ត្រៀមខ្លួនរឿងអីខ្លះរឿងឧទាហរណ៍ដូចជាភាសា
មួយចំនួនដែលពួកគាត់ត្រូវចែកជាមួយគេអីអញ្ចឹងណាវាមានច្រើនរឿងច្រើនរាវប៉ុន្តែគាត់ថាប្រសំខាន់ទៅលើយើងដូចខ្ញុំធ្លាប់ចែកប្រាប់ពួកយើងយូរហើយថាជាទូទៅគឺយើងផ្ដោតទៅលើភាសាតំណាក់តំណងទេពួកយើងត្រូវសំភាសជាមួយគេគឺវាមិនមែនអីធ្ងន់ធ្ងរអីទេឲ្យតែពួកយើងចេះតំណាក់តំណងសួរនាំគ្នាចុះឡើងស្ដាប់គេបានម៉មៗគឺវាអូខេទៅហើយណាអានឹងចំណុចទី1ហើយមួយទៀតក្នុងនាមពួកយើងជាអ្នកដែលធ្វើការបើទោះបីជាការងារណាមួយក៏ដោយគួរតែមាន CV ត្រៀមខ្លួនឯងណាយើងមានប្រចាំ CV ខ្លួនឯងមួយទៅដើម្បីពេលដែលយើងត្រូវការផ្លាស់ប្ដូរឬក៏យើងត្រូវការថែមថយឬយើងត្រូវការដាក់ទៅការងារកន្លែងណាយើងមាន CV រួចស្រាប់ដូចបងម្នាក់នោះគាត់ថាគាត់ចង់ដែរប៉ុន្តែគាត់អត់មានបានរៀបអីសោះចង់និយាយអញ្ចឹងគាត់ថាអត់មានអីសីក៏អត់មានដែរអញ្ចឹងគាត់ប្របាកអញ្ចឹងឲ្យពួកយើងក្នុងនាមជាអ្នកធ្វើការគួរតែមានរឿងទាំងអស់ហ្នឹងឧទាហរណ៍ដូចជារូបថតដូចជា CV ស្អីស្អីស្អីហ្នឹងយើងរៀបចំឲ្យតែបើទោះបីជាយើងចង់ដូរមិនចង់ដូរក៏ដោយណាអាហ្នឹងពួកយើងត្រូវតែយកចិត្តទុកដាក់កន្លែងហ្នឹងហើយរឿងផ្លាស់ប្ដូរអីជួនកាលអ្នកខ្លះគាត់គិតថាកន្លែងថ្មីវាមិនដូចកន្លែងចាស់អីអញ្ចឹងប៉ុន្តែដូចខ្ញុំបញ្ជាក់យ៉ាងថាវាមានតាមកម្រិតមានកម្រិតប្របាកកម្រិតចាប់កម្រិតអីអញ្ចឹងទៅយើងពេញចិត្តយើងមិនសូវពេញចិត្តហើយយើងមិនពេញចិត្តខ្លាំងអាហ្នឹងយើងដំណាក់កាលមួយណាយើងគិតមើលទៅណាត្រូវផ្លាស់ប្ដូរមិនត្រូវផ្លាស់ប្ដូរអីអញ្ចឹងបញ្ជាក់ម្ដងទៀតការងារសម្រាប់ឱកាសការងារពេលនេះគឺគាត់ប្រាប់ថានៅកំពង់ស្ពឺនៅផ្លូវជាតិនៅព្រៃផ្ដៅម្ដងព្រៃផ្ដៅណាព្រៃផ្ដៅកន្លែងណាគ្នាយើងខ្លះគាត់អាចនឹងមិនស្គាល់បើសិនជាពួកយើងជិះផ្លូវជាតិលេខ4ពីចោមចៅពីរងវងមូលចោមចៅទៅគឺផ្លូវជាតិលេខ4ត្រង់រហូតតែម្ដងហួសអង្គហួសកំបោលហួសអង្គស្នួលហួសហួសថ្នល់តតឹងហើយហួសថ្នល់តតឹងហ្នឹងគឺដល់ប្រដៃផ្ដៅហើយណាអញ្ចឹងវាមិនឆ្ងាយពេកទេដូចជាប្រហែលជា10ហ្នឹងហើយប្រហែលជា35គីឡូពីភ្នំពេញមកណាមិនមែនពីចោមចៅវា35គីឡូពីភ្នំពេញមកអញ្ចឹងវាមិនឆ្ងាយពេកទេហើយបើសិនជាយើងត្រូវតម្លៃត្រូវអីយើងអាចសាកល្បងណាប៉ុន្តែបើថាអត់ទេក៏អត់ទៅប៉ុន្តែពួកយើងនៅតែអាចតាក់ទងគាត់បានដែរណាខ្ញុំទុក link Facebook របស់គាត់នៅខាងក្រោមដោយសារគាត់ផ្នែកគេហៅគ្រប់គ្រងធនធានមនុស្សនៅក្នុងរោងចក្រក្នុងអីអញ្ចឹងគាត់អាចនឹងស្គាល់គ្នាច្រើនអញ្ចឹងពួកយើង add friend គាត់អីទៅដើម្បីថ្ងៃក្រោយយើងចង់ផ្លាស់ប្ដូរការងារអីយើងអាចទៅណែនាំគាត់សួរនាំអីអញ្ចឹងណាដោយសារគាត់ពឹងពាក់ហើយអញ្ចឹងបើសិនជាខ្ញុំមិនធ្វើក៏ដូចជាប្របាកដែរណាអញ្ចឹងហ្នឹងឯងចង់ឬមិនចង់អីពួកយើងអាចសាកល្បងណាអញ្ចឹង video ហ្នឹងគ្រាន់តែចង់ប្រាប់ពួកយើងប៉ុណ្ណឹងទេហើយមិនមានចង្អល់អីហ្នឹងចាំឆាតសួរគាត់ទៅខ្ញុំអត់ទទួលគាត់ទៅទេខ្ញុំគ្រាន់តែផ្ដល់តំណែងឯណាហ្នឹងឯងអញ្ចឹងប៉ុណ្ណឹងចុះហើយយើងចាំជួបគ្នានៅឱកាសក្រោយៗទៀតណាអរគុណ